ទៀតព្រះរាជអាជ្ញារងចោទប្រកាន់តែមួយបទល្មើសចា៎បើទោះបីជាកងរាជអាវុធហត្ថលើផ្ទៃប្រទេសកសាងសំណុំរឿងបញ្ជូនទៅតុលាការដោយចោទពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងកំហែងយកក៏ដោយក្រុមជនសង្គមងងឹតជនជាតិចិនតៃវ៉ាន់មួយក្រុមមានគ្នា4នាក់បានធ្វើសកម្មភាពហិង្សាមានស្ថានទម្ងន់ទោសកំហែងយកនិងប្លន់យករថយន្តជនរងគ្រោះម៉ាក Mercedes យកទៅលាក់ទុកនៅខុនដូក្រោម Naga World ក្នុងខណ្ឌចំការមនជនសង្ស័យឈ្មោះយ៉ាងស៊ីងស្វាងចាជាមេខ្លោងក្នុងការធ្វើសកម្មភាពត្រូវបានកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសចាប់ខ្លួនកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2018ពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងកំហែងយកកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2018នៅវេលាម៉ោង10នាទីនៅផ្ទះលេខ13ផ្លូវលេខ3បូរីភ្នំពេញថ្មីសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញផ្ទះជនរងគ្រោះក្រុមនេះមានបពួក4នាក់ចូលក្នុងផ្ទះជនរងគ្រោះប្រាអំពើហិង្សាបង្ករបួសស្នាមដោយយកពែងតែគប់ទៅលើជនរងគ្រោះមានអាវុធមួយទៀតហើយប៉ាតុងចា៎ពែងតែចា៎រងរបួសក្បាលនិងយកវត្ថុរឹងគំរាមបង្ខំឲ្យជនរងគ្រោះចុះហត្ថលេខាលើលិខិតដោយទទួលស្គាល់ជំពាក់លុយពួកគេចំនួន220,000ដុល្លារនិងបញ្ចាំរថយន្តដោយជនរងគ្រោះមិនបានជំពាក់លុយពួកគេផងទើបមិនព្រមចុះហត្ថលេខាលើឯកសារនោះភ្លាមនោះពួកគេបានលើកថោបការធំបំរុងគប់ទៅលើជនរងគ្រោះដោយពេលនោះស្ថានភាពពោពេញទៅដោយភាពភ័យខ្លាចជនរងគ្រោះក៏ព្រមចុះហត្ថលេខាបន្ទាប់មកក្រុមជនសង្ស័យបានបង្ខំឲ្យជនរងគ្រោះយកសោរថយន្តនិងបានសម្គាល់យានយន្តនិងយករថយន្តជនរងគ្រោះចេញទៅលាក់ទុកនៅកន្លែងមួយជិត Nagawal ករណីនេះត្រូវបានកងរាជអាវុធហត្ថលើផ្ទៃប្រទេសកសាងសំណុំរឿងបញ្ជូនទៅតុលាការដោយចោទពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងកំហែងយកប៉ុន្តែត្រូវបានព្រះរាជអាជ្ញារងសឿឡងឌីបានចោទប្រកាន់តែមួយបទល្មើសគឺហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសបញ្ជូនទៅចៅក្រមស៊ើបសួរហេងកេសរ៉ូឈ្មោះចឹងឯណាបាទធំហេងកេរ៉ូហេងកេសរ៉ូចាដែលបានដោះលែងជនល្មើសឈ្មោះសាងស៊ីងហួងដែលជាមេខ្លោងក្រុមជនសង្គមងងឹតរូបនេះឲ្យមានសេរីភាពទាំងបពពួក3នាក់ទៀតកំពុងរត់គេចខ្លួនមិនទាន់ចាប់បាននៅឡើយការសម្រេចមិនប្រក្រតីរបស់លោកចៅក្រមហេងកេសរ៉ោធ្វើរេងកេសចាហេងកេសរ៉ោធ្វើឲ្យជនរងគ្រោះនិងក្រុមគ្រួសារមិនហ៊ានចូលស្នាក់នៅផ្ទះរបស់ខ្លួនបន្តទៀតព្រោះមានភាពភ័យខ្លាចពីសុវត្ថិភាពចាវាពិតជាគួរឲ្យយុតិធម៌ល្អមែនទែនបាទសម្រាប់អង្គចៅក្រមសម្រាប់តុលាការមួយនេះបាទដែលមានលោកបញ្ញាប្រតិញ្ញារងសឿឡងឌីបាទជាអ្នកធ្វើហៅថាប្រតិបត្តិកបាទហើយក្នុងនោះក៏មានការចូលរួមបាទពីលោកហេងកេសរ៉ោដែរបាទចាព្រោះថាសមត្ថកិច្ចបាទដែលជាអាវុធហត្ថលើផ្ទៃខំកសាងសំណុំរឿងព្រោះលោកបានចាប់បានអញ្ចឹងណាហេតុផលគេប្តឹងមកបាទមានរីកាមកអញ្ចឹងហើយឥឡូវប្តឹងអញ្ចឹងប៉ុន្តែអ្វីដែលចង់បាត់នោះគឺអាចថាការកំហែងយកចាបាទកំហែងយកនោះគឺវាអត់ដាក់បញ្ចូលទេលក្ខណៈហ្នឹងគឺចង់បានមគ្គសដេះរបស់គេដឹងអស់លោកចាបាទរបស់អញ្ចឹងយកឬអីលោកបាទរស់អត់បានយូរទេបាទកិត្តិយសក៏សោយលួយដែរបាទអញ្ចឹងតឡាការបាទកុំឲ្យទៅជាពាកដុល្លារការបាទតឡាការត្រូវមានបាទតែកឲ្យកឲ្យបានត្រឹមត្រូវបាទខ្ញុំមិនមែនជាតឡាការទេប៉ុន្តែមើលឃើញទៅទឹះផ្នែកពេកបាទមិនមែនទឹះស្អីទេទឹះផ្នែកទឹះអារម្មណ៍ចា៎ព្រោះថាវាមិនសមបាទមិនសមត្រង់ថាសមត្ថកិច្ចខប់ចាប់
បាទហើយរបាយការណ៍ធ្វើគ្រប់ជ្រុងជ្រោយក្រោយពីការសួរនាំរួចរាល់ប៉ុន្តែទៅដល់លោកមួយនោះបាទចោតតែបទចេតនាដែលមានសហគមន៍ទោសទេប៉ុន្តែអាកំហែងយកនោះបាទគេថាប្លន់យឡាននោះចាអត់មានទេបាទហេតុអីបានលោកលាក់ធ្វើអីបាទវាមិនខុសរឿងតឡាការរាជធានីពេញកន្លងមកទេបាទរឿងវាអញ្ចឹងចាបាទបានឡានរបស់គេយកទៅជិះជ្រែពេញទឹកពេញដីនៅស្រុកខ្មែរអញ្ចឹងប្រព្រឹត្តអ្វីក៏បានដែរបើមិនជាអស់លោកមានអំណាចធ្វើលើសច្បាប់របស់រដ្ឋទៅទៀតចា៎អស់លោកភ្លេចពាក្យសម្បត្តិខ្លួនឯងដែលបានស្បត់ក្នុងមុខតឡាការស្បត់ចូលទៅកាន់តំណែងនឹងជាមេធាវីកាន់តំណែងជាមន្ត្រីតឡាការនោះអស់លោកភ្លេចសម្បត្តិខ្លួនឯងណាចា៎បាទអាលាយ9ពូចាបាទអាលាយ309ពូចាមិនរស់នៅបានសុខទេណាចាកើតទុកបាទបានតែកើតទុកមកក្រុមគ្រាវល់វល់បាទអញ្ចឹងមួយចំនួនក៏មានមន្ត្រីដែលគាត់ល្អដែរប៉ុន្តែមួយចំនួននោះក៏វាទៅអញ្ចឹងបាទមិនដឹងថាយ៉ាងណាទេចាបាទគេគាត់រៀនក៏គាត់មានក្រមសីលធម៌ជាតឡាការចាប៉ែតក៏មានក្រមសីលធម៌ផងប៉ែតដែរមានទាំងអស់តែមិនដឹងមិនបានគាត់បានរៀនអាហ្នឹងទេដឹងយើងនិយាយទៅយើងនិយាយថាវាអាចដែរចាគ្រប់ជួនកាលទៅកម្លាំងនៃទឹកប្រាក់ចាកម្លាំងនៃទឹកប្រាក់ធ្វើឲ្យបាត់សតិសម្បញ្ញៈមួយគេហៅថាភាពត្រឹមត្រូវលែងស្គាល់បងប្អូនណាចាលែងស្គាល់មិត្តភ័ក្តិពេលនេះលុយមកដល់ហើយអញចាំកាលទៀតចាត់ការភ្លាមអឺអ្វីដែលសំខាន់គឺប្រាក់នឹងហើយចាប្រាក់ធ្វើឲ្យមានមិត្តប្រាក់ក៏ធ្វើឲ្យបាត់មិត្តដែរបាទអញ្ចឹងអ្វីដែលសំខាន់សូមឲ្យអស់លោកតឡាការអស់លោកមេធាវីបាទដែលជួយក្តីហ្នឹងបាទសិនជួយជួយអស់ចិត្តពីថ្លើមចាកុំជួយដើម្បីតែប្រាក់បាទដើម្បីតែខ្លួនឯងពីអ្នកចេះចេះតែកែខៃកែឆ្នៃយកប្រាក់ពីអ្នកដែលប្រឹងផ្ដល់បានលទ្ធផលចុងក្រោយស៊ីសងសងខាងចាបាទឆ្ងាញ់រហូតបាទចាអរគុណច្រើនឥឡូវយើងក៏បន្តអីវិញឆ្ងាយដែរពេលវេលាយើងខ្លីយើងបន្តទៅមួយរឿងទៀតបាទថាផ្ដាំទៅខាងលោកតឡាការនោះបាទលោកតឡាការទាំងអស់ដែលមានពាក់ព័ន្ធនោះប្រយ័ត្នបាទលេខ9ពូជបាទត្រូវសម្បត្តិខ្លួនឯងទេសម្បត្តិខ្លួនឯងខ្លួនឯងហ្នឹងហើយ